ប្រជុំជាល្អយ៉ាងដោះស្រាយបញ្ហារួចចាត់ប្រជុំតែខ្ញុំនឹងបិញខ្ញុំចូលរួមបាទមូលហេតុអីដែរបងព្រោះថាយុតិធម៌វាអត់មានបាទអត់មានយុតិធម៌សោះអត់មានយុតិធម៌ឡើយណាដែរបងឡើយនិយាយថាបោះឆ្នោតទៅវាអត់មានភាពប្រក្រតីឡើយក្នុងនាមខ្ញុំជាប្រជាពលរដ្ឋម្នាក់ខ្ញុំចង់សំណូមពរទៅដល់ព្រះមហាក្សត្រថាកុំចូលរួមប្រជុំអីពីព្រោះមិនទាន់បាន ដោះស្រាយរឿងបញ្ហាភាពមិនប្រក្រតីនៃការបោះឆ្នោតបាទបើសិនជាខ្ញុំនៅក្នុងពេញខ្ញុំនឹងចូលរួមមូលហេតុចង់បានយុត្តិធម៌ជូនប្រជារាស្ត្របាទខ្ញុំចង់សំណូមពរទៅដល់ព្រះមហាក្សត្រសូមឲ្យព្រះអង្គជួយរកយុត្តិធម៌ជូនប្រជារាស្ត្រខ្មែរផងបាទខ្ញុំសូមសំណូមពរឲ្យរាជរដ្ឋាភិបាលនិងគណៈបកទាំងពីរនឹង ជួបពិភាក្សាសាច់ថ្មីហើយណាមួយមួយទៀតកុំឲ្យព្រះមហាសន្និសីទក៏ហៅចូលទៅក្នុងសភាភ្លាមៗមកដោះស្រាយគីសិនដើម្បីហ្វាញរកដំណោះស្រាយយកយុត្តធម៌ហ្នឹងឲ្យប្រជាជនសិនបាទបាទដឹកជាជនដែលពលរដ្ឋដែលក្រីក្រគ្នាវេទនាច្រើនហ្នឹងតើទៅឃើញអាកន្លែងណាវេទនាបានពិបាកថាវេទនាមែនក្នុងនាមខ្ញុំជាម្ចាស់ភេកអលឹកខេមវីហតយូនាងខ្ញុំ ប៉ាជិកនត្រូវចំពោះមតិរបស់ប្រជាពលរដ្ឋខាងលើហើយនាងខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋដទៃទៀតសូមទៅចូលរួមថ្ងៃស្អែកនេះនៅព្រះបរមរាជវាំងអស់គ្នាដើម្បីធ្វើការទទួលសុំដល់ព្រះមហាក្សត្រដើម្បីកុំឲ្យចូលរួមប្រជុំសភានាថ្ងៃទី20បីកញ្ញាខាងមុខនេះដល់រាប់ណាគណៈប៉ាជិកជននិងគណៈប៉ាសង្គ្រោះជាតិមិនទាន់មានការឯកភាពគ្នាដូច្នេះការបើកអង្គប្រជុំសភាលើកដំបូងនៅថ្ងៃស្អែកនេះមិនអាចទទួលយកបានឡើយចាសស